ដំណឹងល្អសម្រាប់បងប្អូនអគដំឺណឹងល្អពិនិត្យព្យាបាលនិងផ្ដល់ថ្នាំដល់អត្តកិត្តថ្លៃទៅលើអ្នកជំងឺលើឈាមនិងបេះដូងសម្រាប់ឱកាសនាថ្ងៃទី10ទី31ខែសីហាបឆ្ានាទំ2017នេះមន្ទីរពេទ្យចុរៃភ្នំពេញនឹងមានការជរុៀបចរីំពិធីបចាាចូលចូលរៃចូជលុរីបាទជុរីចាបចាូទលជុរៃរីភ្នំពេញនឹងមានរៀបចំកម្មវិធីពិនិត្យនិងព្យាបាលជំងឺលើឈាមនិងបេះដូងរួមនឹងផ្ដល់ឱសថជូនដល់អតិថិជនថ្មីដោយវិជ្ជាបណ្ឌិតឯកទេសវៀតណាមសម្រាប់អ្នកជំងឺថ្មីដែលបានមកចុះឈ្មោះ50អ្នកដំបូងបាទទៀតបាទខែកញ្ញាបាទចាបន្តពីកម្មវិធីពិនិត្យនិងព្យាបាលជំងឺដល់អតិថិជនថ្មីប្រចាំខែវគ្គមុនសម្រាប់វគ្គនេះមន្ទីរពេទ្យជូរីភ្នំពេញសហការជាមួយនឹងក្រុមហ៊ុនឱសថស្ថាន DHG Pharma បានរៀបចំកម្មវិធីពិនិត្យនិងព្យាបាលជំងឺលើឈាមនិងបេះដូងដែលគិតថ្លៃសម្រាប់អ្នកជំងឺថ្មីគឺ50អ្នកដំបូងក្នុងរយៈពេល1ថ្ងៃដោយវិជ្ជាបណ្ឌិតឯកទេសវៀតណាមមានបទពិសោធន៍ខ្ពស់មកពីប្រទេសមកពីមន្ទីរពេទ្យជូរីក្រុងហូជីមិញនៃប្រទេសវៀតណាមអូបាទចាហើយនេះគឺជាកម្មវិធីមនុស្សធម៌ដ៏មានអត្ថន័យរបស់មន្ទីរពេទ្យជូរីភ្នំពេញនិងក្រុមហ៊ុនអសុខស្ថាន DHG Pharma ចូលរួមចំណែកលើកកម្ពស់សុខុមាលភាពជូនទៅដល់ប្រជាពលរដ្ឋកម្ពុជានិងឲ្យមានឱកាសទទួលបានការថែទាំសុខភាពប្រកបដោយគុណភាពពីសំណាក់វិជ្ជាបណ្ឌិតឯកទេសវៀតណាមដែលមានបទពិសោធន៍ខ្ពស់រួមជាមួយនឹងសម្ភារៈបរិក្ខារពេទ្យទំនើបដែលមានបំពាក់នៅមន្ទីរពេទ្យជូរីភ្នំពេញបាទជាងនេះទៅទៀតគឺជួយឲ្យប្រជាពលរដ្ឋយល់កាន់តែច្បាស់អំពីសារៈសំខាន់នៃការថែទាំសុខភាពរបស់ខ្លួនដើម្បីជ្រើសរើសវិធីព្យាបាលឲ្យបានសមស្របបំផុតកម្មវិធីពិនិត្យនិងព្យាបាលជំងឺសប្បុរសស្រដៀងគ្នានេះនឹងមានរៀបចំជារៀងរាល់ខែជាមួយនឹងឯកទេសផ្សេងៗគ្នាចា៎ហើយសម្រាប់ខែកញ្ញាឆ្នាំ2017នេះគឺជាកម្មវិធីពិនិត្យនិងព្យាបាលជំងឺលើឈាមនិងបេះដូងបាទអ្នកជំងឺអាចចូលឈ្មោះនៅថ្ងៃនេះតាមរយៈខ្សែទូរស័ព្ទចា៎សូមបងប្អូនកត់ទុកសម្រាប់អ្នកបងប្អូនណាដែលមានជំងឺលើឈាមនិងបេះដូងចាវិនិច្ឆ័យនិងព្យាបាលផ្ដល់ថ្នាំដល់អត្តកិត្តថ្លៃចាគឺលេខទូរស័ព្ទគឺ023 684 1001ចានិង023 684 1002ចាដើម្បីទទួលបានការពិនិត្យដោយផ្ទាល់ពីលោកវេជ្ជបណ្ឌិតលេងធីធូវិអាយកាពេជាមួយលើឈាមនិងបេះដូងសង្កត់កម្មវិធីនេះសម្រាប់តែអ្នកជំងឺមកមន្ទីរពេទ្យជូរីភ្នំពេញលើកដំបូងប៉ុណ្ណោះចា៎មានថាអ្នកជំងឺថ្មីចា៎អ្នកជំងឺថ្មីចា៎ដំណឹងល្អមួយដែរចា៎ឥឡូវនេះខ្ញុំបញ្ជាក់លេខទូរស័ព្ទសាជាថ្មីបាទ023ហៅជាលេខ2ពីខ្ទង់ចា៎កុំឲ្យថាបងប្អូនកត់មិនទាន់អី023 68 41 001 001 023 68 41 002បាទ